អនុញ្ញាតជម្រាបសួរបងប្អូនដែលតែងតែតាមដានវីដេអូរបស់ខ្ញុំបាទជាបន្តបន្ទាប់បងប្អូនណាសម្រាប់ថ្ងៃនេះគឺខ្ញុំបាទសូមថតវីដេអូទាក់ទងទៅនឹងលក់កូនគោប្រុសតូចតូចវិញម្ដងបងប្អូនណាសម្រាប់គោតូចតូចចំនួន5ក្បាលនេះគឺខ្ញុំលក់ក្នុងតម្លៃឆាការបងប្អូនណាលក់ក្នុងតម្លៃឆាការដើម្បីឲ្យបងប្អូនយកទៅប្រោះដាក់ស្មៅឬដាក់ចំណីបន្តបងប្អូនសម្រាប់កូនគោទាំង5ក្បាលនេះគឺមានមេចំនួន3ក្បាលបងប្អូនមានមេចំនួន3ក្បាលហើយកូនឈ្មោលមានចំនួន2ក្បាលសម្រាប់តម្លៃឆាការនេះគឺខ្ញុំលក់មួយក្នុងតម្លៃ550,000បងប្អូនណាឥឡូវនេះគឺខ្ញុំបាទសូមចាប់វីដេអូយឺតៗដើម្បីឲ្យបងប្អូនបានមើលភិនភាគទាំងអស់គ្នាបងប្អូនណាតម្លៃឆាការគឺមួយ550,000បងប្អូនណាបងប្អូនចង់ទិញឬក៏ចង់សាកសួរព័ត៌មានអីគឺបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទរបស់ខ្ញុំបាទមានចំនួន2ខ្សែបងប្អូនគឺ097 81 13 487 076 210 3579បងប្អូនណាសម្រាប់គោខ្ចីៗនេះបងប្អូនដាក់ចំណីដាក់ស្មៅក៏ឡើងលឿនបងប្អូនណានៅបងប្អូនឈ្មោលនេះនេះមេនោះមេដែរនេះឈ្មោលនេះបងប្អូនឈ្មោលទៀតសម្រាប់ផ្ទះរបស់ខ្ញុំបាទគឺមានទីតាំងស្ថិតនៅក្នុងខេត្តស្វាយរៀងស្រុកស្វាយទាបបងប្អូនណាសម្រាប់កូនគោតូចៗនេះបើយើងដុតភ្លាមមិនទាន់បានទេបងណាដោយសារវាស្ទើរសាច់រៀងស្លាំងសាច់បើបងប្អូនទៅប្រោះដាក់ស្មៅដាក់ចំណីរយៈពេលប្រហែលជាមួយខែឬក៏20ថ្ងៃជាងគឺវានឹងញាត់សាច់ពេញនៅមួយករណីថាបងប្អូនមានស្មៅឲ្យវាស៊ីដិតដល់ឆ្អែតៗជាប្រចាំបងណាសម្រាប់វីដេអូទាក់ទងទៅនឹងការលក់កូនគោតូចៗគឺមានតែប៉ុណ្្នឹងបងណាអរគុណច្រើនបងប្អូនជម្រាបលាជួបខ្ញុំបាទនៅវីដេអូក្រោយ។